បាទតមកយើងបើក software យើង cisco packet tracer ណាបាទចឹងគោលបំណងយើងថ្ងៃនេះដូចក្នុងរូបចឹងណាយើងឲ្យ server ដើរតួជា dhcp server ហើយ router ដើរតួជា relay agent បាទហើយđâyចាំបាច់ដើរតួជា relay agent ដើម្បីឲ្យ network បាទដែលមិនមែនជាប់ network ជាមួយ dhcp server ហ្នឹងអាចទទួលបាន IP automatic ពី dhcp server ណាប្រសិនបើអត់ឲ្យក៏ដើរតួ relay agent ទេបាទ message ហ្នឹងអត់អាចទៅដល់ dhcp server វានឹងត្រូវ drop ចោលត្រឹម router ណាអូខេវានឹង drop ចោលត្រឹម router អូខេអញ្ចឹងយើងមើលយើងតរូបបាទតរបស់យើងឧបករណ៍យើងដោយរូបនេះមកបាទយើងមានrouter 2គ្រឿងណាបាទ router នេះខ្ញុំឲ្យឈ្មោះថា router 0ហើយ router នេះគឺ router 1ណា sorry អូខេដោយសារ router ម៉ាក1841នេះយើងទិញមកអត់មានគេដោតការស្រាលជាប់ហ្នឹងទេណាប៉ុន្តែគេឲ្យយើងមកអញ្ចឹងយើង add ការស្រាលចូលយើងបិទ power ការស្រាលដែលគេឲ្យយើងគឺបន្តពីក្រោមបើវិញអូខេអញ្ចឹងយើងយកអីយើងយក speed មក4គ្រឿងណាហើយយើងយក desktop ក៏បាន laptop ក៏បានពីតែគ្រឿងហ្នឹងណាបាទនេះខ្ញុំយក desktop មកវារៀង space តូចជាងអូខេយើងតេស្តតែ2គ្រឿងមកណាបាទកុំឲ្យយើងចំណាយពេលច្រើនអូខេខាងនេះខ្ញុំយក server 2 server មួយដើរតួជា dhcp server មួយទៀតជា web ផងជា DNS ផងណាដោយសារ server យើង multi function អូខេដែរអូខេហើយខ្ញុំទាញកាត់នេះតិចមកអូខេតបមកយើងខ្ញុំដាក់ label នេះឲ្យសម្គាល់នេះបាទអានេះ 192.123.1.2 ណាខាងនេះខ្ញុំយកបាទ1.1.3ណាយើងសារវា space យើងតូចអូខេនេះខ្ញុំឲ្យដើរតួជា DNS ហើយនឹង web DNS បូកនឹងបាទហើយនឹង web ណាបាទ web យើងចង់ដាក់ domain វាឈ្មោះអីឈ្មោះទៅណាស្រេចយើងអូខេបាទអូខេនេះខ្ញុំដាក់ជា DNS ណានេះ DHCP ណាបាទ DNS domain name system ណាទូទីវាបកប្រែពីឈ្មោះ domain name មកកាន់ IPS address ណាបើសិនអត់មាន DNS យើងអត់អាច connect ទៅកាន់ website តាមរយៈ domain name បានទេណាយើងមើលយើង connect ទៅកាន់ website យើងធ្វើមិនចាំ IP របស់ website ណាអ្វីដែលយើងងាយចាំគឺ domain name អញ្ចឹងយើងចាប់ផ្ដើម connect ខ្សែមកណាបាទ connect ខ្សែបាទអញ្ចឹង serial នេះខ្ញុំយកខាងនេះខាង clock rate មកខាងនេះខាងISP ណាឧបមាហើយ port នេះគឺ port clock rate ហ្នឹងមានន័យថាកំណត់ល្បឿនណា speed មកឲ្យ customer ណាចឹងនេះខ្ញុំយក00អូខេអញ្ចឹងយើង connect ខ្សែមកនេះគឺ port លេខប្រមាណលេខលើ speed ប៉ុន្តែលើ router នេះ 5/0/0 អូខេខាងទៀតគឺ 0/1 ណាអញ្ចឹង port 0/0/1 នេះត្រូវដើរតួជា relay agent អូខេហើយយើងតភ្ជាប់
mà chỉ mơ này tôi chưa nó đau nó lại nè được support nó lừa đảo tới các bạn chỉ bật đấy mà tôi bay cái bác có dương connect hai on ai chạy tới đi vào đây sao dương on miền IPS hay on miền protocol lấy mấy chữ nổi tiền đấyนี่พอแต่โซนสลักโซนมาสวิตช์เนาะพอไอพอเตอร์นะแต่ไวละพอបាទចុះក្នុងរូបភាពនោះយើងមាន5 network ណាបាទគឺ line 4ហើយនិង file 1អូខេបាទអត់ reply បើសិនយើងភីងគេ hello 4 ដងណាសិន hello 4 ដងអត់មាន reply សោះមានន័យថា connection នឹងអត់ដល់ទេតាមអោចាំវិញយើងទៅ hello គាត់2 ដង 3 ដងខ្វះដល់អូខេអញ្ចឹងយើងបាទដាក់បាទ color វាសម្គាល់ទៀតណាដើម្បីយើងស្រួលយល់នេះគឺខ្ញុំដាក់ថាវា line 1ណានេះline 2យើងគូអត់ឲ្យធ្វើមិនយើងចំណាំខ្លួនឯងណាបើផ្លាយយើងពិបាកចំណាំអញ្ចឹងបាទ first four បាទ 3យើងយកមកពណ៌ទៅគ្នាមកអូខេស្រេចឆ្លាញ់ពណ៌យកពណ៌ហ្នឹងអូខេបាទនេះបាទថាយើងយកបែរណាអូខេបាទអញ្ចឹង IP ក្នុងនេះខ្ញុំដាក់ឲ្យអស់ខ្ញុំអត់ត្រូវការដាក់ទៀតនំខាតពេលច្រើនណាអូខេអញ្ចឹងដំបូងឡើយយើងត្រូវ config លើ server ឲ្យសិនណា server គឺយើងដាក់ IP star static អូខេ static យើងដាក់ label នោះ line 1 line 1 line 2 line 3 line 4 ហើយបែរណាអូខេបាទអញ្ចឹងលើ line 1 នេះយើងមាន server 2ណា server 1ដើរតួជា web server 1បាទដើរតួជា web DNS ហ្នឹងដើរជាតួជា web ផងហើយ server មួយទៀតបាទដើរតួជា dhcp អូខេ log web យើងចង់បាន address ហ្មងណាឧទាហរណ៍ថា www.rupp.edu.ka អញ្ចឹងណាប្រហែលណាបាទអញ្ចឹងនៅពេលដែលម៉ាស៊ីនទាំងអស់ហ្នឹងវាយបាទបើ web browser វាយ domain name ហ្នឹង DNS វានឹងបកប្រែមកកាន់ IP.1.2 នេះណាបាទអូខេហើយវានឹង reply មកម៉ាស៊ីនគ្រប់ហ្នឹងវិញបាន IP access តែម្ដងទៀតអូខេអញ្ចឹងខ្ញុំ config លើ DNS ហើយ web នេះមុនណាបាទយើងចូលមកបាទយើងដាក់ IP ก่อนអូខេ 192.168.1.2 ណាអូខេ 192.168.1.1 default gateway ណាបាទ DNS នេះគឺ .1.2 ដែរដោយសារទាំង web ទាំង DNS នៅលើ server តែមួយណាអូខេ .168.1.2 អូខេអញ្ចឹងម៉ាស៊ីនអស់នេះអត់អាចចាប់យក .1.2 ឬក៏ .1.1 ទេណាបាទវាអាចចាប់យកពី .1.4 ណាអូខេ dhcp នេះខ្ញុំឲ្យ IP គាត់ 192.168.1.3 ណា 192.168.1.1 DNS 192.168.1.2 ណា
IP របស់ DNS បាទឥឡូវខ្ញុំទុកប៉ុណ្ណឹងសិនហើយខ្ញុំចាប់ផ្ដើម config លើ router ទាំងពីរអូខេឥឡូវ router ដែលយើងធ្លាប់ធ្វើច្រើនដល់ខ្ញុំ config លើ server មុនណាអូខេដើម្បីកុំឲ្យដល់ពេល router យើងធ្វើរៀងលឿនបន្តិចមកណាអូខេអញ្ចឹង server នេះក៏ដើរតួជា web ផង DNS ផងអូខេឥឡូវយើងចូលមក service បាទក៏ដើរតួជា web គឺ protocol ដឹកនាំទៅកាន់ web គឺ HTTP ណាអូខេជាមើល protocol នេះវាបាទ support protocol ទាំង secure ទាំង unsecure អញ្ចឹងយើងវាយ HTTP ក៏បាន HTTPS ក៏ចូលដែរបាទដោយសារនេះវា support ទាំងពីរបាទវា on ទាំងពីរបើសិនតែយើងបិទអានេះ off មានន័យថាយើងវាយ HTTPS អត់ចូលទេណាបាទចូលតែនេះអូខេប៉ុន្តែឥឡូវយើងដាក់ទាំងពីរមកអានេះគេសេតាមរយៈ HTML គឺយើងអាចកែអីតិចតួចបានលើហ្នឹងក៏កែ display ចង់ឲ្យចេញអីណាបាទទីហោនេះយើងអាចដាក់ថា welcome to RUPP អញ្ចឹងណា to Royal បាទ Royal ណាអូខេ University of ភ្នំពេញណាអូខេកន្លែងនេះយើងដាក់ថា RUPP អញ្ចឹងណាអូខេបាទបាទអញ្ចឹងយើងចូលមកកន្លែង DNS ណា web យើងបាទ application យើងចង់ save message ឲ្យយើងចេះធ្វើ web យ៉ាងម៉េចត្រូវយើងណាអូខេប៉ុន្តែ DNS នេះគឺជាអ្នក record domain name ត្រូវនឹង IP service វាត្រូវ on ណាបើ off អត់អាចប្រើបានទេគឺ on អូខេអញ្ចឹង record name resource record name នេះណាឈ្មោះ website យើងគឺអីណា rupp.edu.kh ណាត្រូវនឹង IP មក 192.168.1.2 ណាដោយសារ web ហើយនឹង DNS នៅលើ server តែមួយខ្ញុំអាចជាទូទៅគេខ្ជិល YW ពីមុខណាអញ្ចឹងយើងអាច add 2គេវាយករណីណាបញ្ចុះបាទអញ្ចឹងយើងអាចលុបហើយជាទូទៅយើងមើលយើង YW ក៏បានបាយវាយក៏បានណាអូខេអញ្ចឹងយើងអាចមួយទៀតមកអញ្ចឹងមានន័យថាគេវាយខាងលើនេះក៏វាបកប្រែមក IP នេះគេវាយខាងក្រោមក៏បកប្រែមក IP ដែរដោយសារ IP នេះគឺ IP របស់ web ណា web អូខេអញ្ចឹងចប់ខាងអីចប់ខាង web ហើយនឹង DNS អូខេឥឡូវអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺខាង dhcp ណា dhcp មិញយើងដាក់ IP static ឲ្យគាត់ហើយ server គឺ IP static ណាអូខេបន្ទាប់មកយើងចូលកន្លែង service ដើម្បី config កន្លែង dhcp នេះអូខេបាទ service យើងត្រូវតែ on ណាបាទ pool បាទយើងត្រូវបង្កើតដោយ by default វាមាន pool មួយណាប៉ុន្តែ pool ហ្នឹង IP វាបាទ default gateway DNS អត់ទាន់មាន address គឺយើងត្រូវដាក់វាណាអញ្ចឹងឧបមាថានេះខ្ញុំយកជា pool ទី1ណាអញ្ចឹង pool ទី1សម្រាប់សម្រាប់ LAN 1 default gateway របស់ LAN 1 គឺ 192.168.1 ណាអូខេអញ្ចឹង default gateway វាមក192.168.1.1 បាទ DNS server បាទយើងមើល DNS server គឺអី 1.2 ណា DNS server ក៏នៅមួយ LAN 1 ដែរអញ្ចឹង IP វារេងមួយគ្នាប៉ុន្តែ update ចុងក្រោយខុសគ្នាណា 192.168.1.2 ណាបន្ទាប់មក start IP start យើងអត់អាចឲ្យចាប់ផ្ដើមពីអីបាទពី1ពី2ពី3បានទេណាបាទយើងឲ្យចាប់ដើមពី4ណាពី4ណាអូខេបាទដោយសារ1 default gateway 2 DNS 3 DHCP អូខេអញ្ចឹងយើងចាប់ពី4ណាតមកយើងយើង save អូខេអញ្ចឹងយើងបានអីយើងបានមក pool ណាមក pool ហ្នឹងដើម្បីបោះ IP អូតូម៉ាទិកមកឲ្យម៉ាស៊ីន7គ្រឿងនេះគេអត់មានបោះមកឲ្យ DNS ហើយនឹង DHCP ណាដោយសារហ្នឹងយើងឲ្យវា static អូខេបាទអូខេឥឡូវយើងបង្កើត pool មួយទៀតខ្ញុំថែមនេះថា
vỏ nè mà okเราthật thu chứ màyทำmột làn thu nè ok chân làn thu default gateway với cứ cho pi cho mùi DNS nó tại đối nè con tay đô lại nè chắp đam pi cho pi nè tại sao cho pi cho mũi ở ai giao ba này chia default gateway nè ok chân bắt đầu mà dương ai nè và sau này dương xéo cho là chạy dương ai ok dương cơ dương ba là pool TP đấy pool TP là dương khoaประมาณ pool liền vì tiền chân người ta đi thà pool TP สำหรับ line 3đấy chân IP default gateway คือจุด7 DNS អត់មានដូរឡើយនេះគឺដូរដែរจุด7จุด2ណាអត់អាចយកจุด3จุด1បានទេវាជា default gateway ដាក់នៅលើ route តែអូខេហើយយើងឲ្យ add សល់មកមួយទៀតណា pool ទៀតនេះដាក់4បាទដូរឡើយនេះបាទចុច4ចុច1ណាហើយកន្លែងនេះចុច4ចុច DNS អត់ដូរដោយសារ DNS យើងមកមានតែមួយគឺ DNS នៅខាងកន្លែងវត្តណាអញ្ចឹងយើងបង្កើត pool បានទាំង4ហើយបាទសួរថាអ្នកណាគេដែលមានអាចចាប់យកបានមុនគេគឺម៉ាស៊ីន2គ្រឿងនេះដោយសារវាអត់ចាំបាច់ឆ្លងកាត់ router ណាបាទវាឆ្លងកាត់switch ហើយបាទsubside DNS dhcp នេះគឺតបភ្ជាប់តាម switch ហ្នឹង DNS ក៏មួយ switch ហ្នឹងអូខេចាំពីនេះអាចចាប់យកបានណាអូខេឥឡូវយើងឲ្យគាត់ចាប់យកយើងមកឡើង dhcp មកណា Dynamic Host Control Pro Protocol យើងឃើញចាប់យកចុច1ចុច4ណាដោយសារយើងឲ្យ start ពីចាប់ចុច1ចុច4ដោយសារចុច1ចុច1 default gateway ចុច1ចុច2 DNS web ចុច1ចុច3បាទ dhcp ណាអូខេចឹងមួយនេះគឺចុច1ចុច5អូខេបាទយើងតាមដានបន្តិចទៀតខ្ញុំឲ្យយើងម្នាក់ឡើងធ្វើណាដើម្បីយើងយកបន្ទុកថែមប៉ុន្តែខាងនេះសួរថាចាប់យកបានអត់មានផ្លូវឲ្យចាប់យកបានទេដោយសារអត់មានតន់មានការ connect មកកាន់ dhcp នឹងអាប់នៅឡើយនៅយើងនៅ down ទាំងអស់ណាអូខេឥឡូវយើងចាប់ផ្ដើមធ្វើលើ router បាទអញ្ចឹងធ្វើលើ router ជាទូទៅយើងត្រូវយកម៉ាស៊ីន laptop មួយតមក router តាម port console ណាអូខេដោយសារឥឡូវវាកុំឲ្យជា id កន្លែងខ្ញុំបើកលើនេះ direct លើ software យើងអាចបើក direct ប៉ុន្តែលើ hardware ពិតអត់អាចអញ្ចឹងទេណាបាទអូខេអញ្ចឹងខ្ញុំបើកនេះ direct យើងចូល command line interface ដោយសារយើងប្រើ command ដើម្បីធ្វើការ configuration លើវាហ្នឹងណាបាទចម្លើយឡើយនេះតើយើងឆ្លើយ yes ឬ no ណាអូខេដោយសារយើងអត់ត្រូវការ connect វាតាមរយៈ auxiliary verb សំទោស auxiliary port ទេណាច្រឡំ auxiliary verb ទៅវិញក៏អង់គ្លេសវិញអូខេយើងតពីតាម console ណាអូខេខ្ញុំបរិយាបន្តិចចម្លើយយើងគឺ no ណាអូខេអញ្ចឹងនេះគឺ user mode ណាឥឡូវ password security អីខ្ញុំអត់ config ទេដើម្បីកុំឲ្យខាតពេលយើងចាំធ្វើខ្លួនឯងប៉ុន្តែនៅពេលដែលយើងធ្វើលើឧបករណ៍ពិតដាច់ខាតត្រូវតែមានពួកហ្នឹងណាបើអត់មានគេអាចចូលមកយើងបានអូខេបាទអូខេអញ្ចឹង command enable ណាតមក configure terminal ដាក់ឈ្មោះវាមួយមកណាថា R1 អូខេយើងឆ្លងនៅលើ R1 មុនណាអូខេអូខេ R1 មាន3 interface 0/1 file internet 0/1/0 និង serial 0/0/1 ណាអូខេឆ្លាញ់មួយណាចូលមួយនឹងមុនណាអត់ចាំបាច់ថាចូល file internet មុន serial ក្រោយទេបាទឥឡូវខ្ញុំចូល serial មុនម្ដងមកណាអូខេ 0/0/1 ណាអូខេអញ្ចឹងយើងដាក់ IP មុនក៏បានបើក port មុនក៏បានណាអត់ប្រកាន់លំដាប់អីណា168ចុចអីsorry ចុច5ទី2ដែរអូខេសាប់ដែរណា205ណាចុច205ចុច205ចុចអូខេប៉ុណ្ណេះមើលឃើញទេណារៀងតូចពេកណាបើកទៅវារៀងអូខេអញ្ចឹងដោយសារវាអមថាវាខាងហ្នឹងខាង DCE យើងត្រូវការ clock rate ណាបាទអញ្ចឹងយើងមើល clock rate អូខេ clock rate យើងអាចដាក់បានអី class បាទចាប់ពីបាទ1គីឡូឡើងទៅណាបាទនេះគឺ bit per second speed វាណា speed bit per second បាទអញ្ចឹង1200 bit នេះមាន 1.2 kilobit per second ណាអានេះតាមអតិថិជនយើងត្រូវការប្រមាណបាទអានេះបើសិនតែធំជាង import នេះគឺ4ណា
mà phần tay bà sau này dương nhập phầnนี้của bạn mình bài nhá nè ta cái cầm mong dương còn nào nè phần là ok chân dương đãประมาณ ก็đã đó nè đồngนี้phần tay đã ai trong đồng đó admin ở copy đó nè ok để sao vì support cứ lệ nào bài nè bà speed dương tinh PISP mới mình dương tinhประมาณ mê này nèประมาณ กว่าโลเยอะนะchân vì chạy để sắc sai nó men สำหรับแต่dương mình đấy สำหรับไอ้ชาวอันนี้นะอย่าเมื่อประมาณในเพิ่งได้ตอบชอบวีนี้ตรงนี้ยังมีหนึ่งปีนะมันใต้เทียบปัดเป็นแมนมีหนึ่งปีนั่นนะยังไอ้มีชาวนะโอเคบ่าตรงนี้ยังมีไลน์ฟรีไลน์ฟอร์นะตอนนั้นสมัยยังมีพอเซนจิตหรือดาวเตอร์นะยังไอ้ประกาศบ้านไลน์ชาวติดจังไอ้ไลน์ในมวยนักตาคือเต็มยังมานะโอเคบ่าจังngườiยังจองยังมวยนะน้องจะนอนน้องตอนนั้นขยำจำได้พอแต่หกสมบูรณ์โซนใบดอกngười ta đang những đặt học buôn của lobby per second okต่อมายังไงbà có shut up ở toàn bao là lại để sang hàng đi nó down này mà ok chứ như exit được solve pi interface thì file snapshot lại mùi này này sum ra ở line 1 IP đấy rồi copy rồi học mấy chơi mùi mà đại chia default cái về bo và line và bọc công tới nâng server nữa đấy ok được nâng line bot này ok bây pram chơi bây pram ok bây pram bay đón đấy để chơi vậy so giờ ba khó nó bị app rồi nè rồi xa hàng switch bị cái ba sạp rồi những change state to app ok chúng sau môi interface tiết interface file internet zone lại so mà chẳng vì top cho mà line thu này chắc IP cứ mà rồi cao phí phải pi trên mùi ok nhóm nào nghi cho nam nhấn đó đấy và dương đào tài đã chân pi bị đó dương chả máy nè ok dương vào khó ok dương kênh change state to app này ok dương exit ở lối dương solve protocol đấy và dương mơ dương của công cho lơ rau tờ vào trên cái này dương config bỏ đi là IP và post vào ra nó score tại bài này được còn là cái gì ra càng đi học nó cho còn và thiết sai như gây liên tục như nhưng ai score sắp tục dưới này ok score theo như đó nhận ra mỗi bài tập đó là như score thì hai mặt protocol chân rồi đến được ra protocol lại là ta thích cứ đi cô luônไม่ได้ทานตลอดนี้อยู่รูปกับการได้เบิร์กปีนี่ผมรับมาปีนี่แหละhai này bất phí nó nhiều chặt này tôi đây là con score chứ những con trên ta phò này sử dụng ta phân flash vì chứ nhiều rau tại mũi command này router nó hàng này bên bản man rồi này tôi đòi của score này và nhiều rau tại mũi command này IP root đấy ok chưa về default root còn thay đó command thì sẽ thả IP root đấy ok chân command cứ IP root ok root ទៅកាន់ network ដែលនៅ remote នៅឆ្ងាយហ្នឹងយើងចាត់ទុកថា network address យើងអត់ស្គាល់អញ្ចឹងយើងអត់ស្គាល់មានន័យថា 0.0.04 ដងតែ network អត់ស្គាល់ subnet mask ក៏យើងអីអត់ស្គាល់ដែរគឺ 0.0.04 ដងដែរប៉ុន្តែយើងចេញតាម port ណានិយាយមើល router 1ហ្នឹងមាន3 port ហ៎ 0.5/0/0 5/0/1 ហើយ 0.0/0/1 ឥឡូវយើងចេញតាម port ណាទៅកាន់ network remote ដែលយើងអត់ស្គាល់ចេញតាម serial 0/0/0 បាទបើចេញតាម file ethernet 0/0 មក line 2 វាស្គាល់ដែរបើ file ethernet 0/1 មក line 1 វាស្គាល់អូខេអញ្ចឹងគឺ serial 0/0/1 ណាពេលស្ដាប់បាទប៉ុណ្ណឹងមានន័យថាខាង router 1 អូខេស្គាល់ខាង router 0 ប៉ុន្តែ 0 អត់ស្គាល់គាត់តែយើងអត់បាន config វាណា complete នៅពេលដែលយើងធ្វើហើយ save file configuration ហ្នឹងទៅក្នុងអង្គចោកចាំមួយគេឲ្យឈ្មោះថា nvrem ណា nvrem អូខេ non volatile ណាអូខេយើងវាច្រឡំអត់អីណាអូខេបាទអូខេអញ្ចឹងយើងចប់ router 1ណាអូខេយើងចូលទៅកាន់ router 0ខ្ញុំបាត់វាចោលនេះ router 0ណាបើទៅ router 0បាទយើងចូល command line interface ចម្លើយយើងគឺ no បាទអញ្ចឹង
enable ណាដូចខាងនោះដែរតបមកឲ្យ config ដក clear terminal ឈ្មោះវាមួយមកណាគឺ all 0 អូខេយើងមាន3 interface ដែរ serial 0/0/0 file ethernet 0/1 ហើយនិង file ethernet 0/0 ឥឡូវខ្ញុំ config serial មុនដើម្បីឲ្យអាវ៉ានោះវាបើកភ្លឺណាអូខេអញ្ចឹង interface serial 0/0/0 យើងបើក port មុនក៏បានដាក់ IP មុនក៏បានបើសិនមកខ្ញុំបើក port មុនគឺអីអាមានន័យថាបើ physical នោះគឺ app ហើយប៉ុន្តែអត់អាចតាក់ទងគ្នាបានដោយសារ logical វាអត់ទាន់មានន័យថា protocol អត់ទាន់មានណាអូខេបាទអញ្ចឹងយើងត្រូវដាក់ IP address អូខេ 192.168.5.1 ណាអូខេញ៉ាត់យើងក៏បើក app ហើយអត់ដាក់ IP អត់អាចតាក់ទងគ្នាបានទេណាអូខេ 255.255.0 អត់មានត្រូវការបើក port ទៀតទេមិនយើងបើកហើយណាអូខេអញ្ចឹងយើងឲ្យ exit បាទចូលទៅកាន់ file ethernet 0/1 ណាបាទវាតភ្ជាប់មក line 3អូខេអញ្ចឹង IP គឺខ្ញុំយក 192.168.3 បាទ .3.1 ណាបាទជា default gateway របស់ computer ទាំង line ណានៅក្នុង line 3អូខេបាទទ្វារនេះជា default gateway របស់យើងទាំងអស់គ្នារួមទាំងខ្ញុំដែរណាអូខេយើងចេញទៅក្រៅដាច់ខាតប្រើតាមទ្វារហ្នឹងបាទ 255 subnet mask បាទ 255.0 ណាបាទហេតុអីបើខ្ញុំបរិយាវាធំដោយសារខ្ញុំ download បានពី YouTube មកគេអត់បរិយាទេអញ្ចឹងជួនកាលមើលអត់ចង់ឃើញអសរនៅនឹងតូចដល់ខ្ញុំមានបទសោតអញ្ចឹងមកខ្ញុំបរិយាធំមកដើម្បីយើងទៅមើលទៅឃើញព្រោះខ្ញុំ download ពីគេខ្លះមកមើលយើងស្ដាប់អង់គ្លេសមិនសូវបានទៀតមើលអាហ្នឹងអត់ច្បាស់ទៀតវិញម្ដងអញ្ចឹងបើខ្ញុំបរិយាយើងធំណាគេគោលម្ដងគឺអញ្ចឹងឯណាអូខេយើងបើក port no shutdown app ណាបាទនៅសល់មក interface ទៀត 0/0 ណាអូខេ IP address 192.168.4.1 ណាសម្រាប់ណា255.0 អូខេ0ណាបើ port no shutdown នេះយើងឃើញ change state to app បាទយើងខ្ញុំ config បាទ default root ដើម្បីឲ្យ remote របស់វានឹងអាចតាក់ទងមួយបាទ default root IP root command គឺ IP root network អត់ស្គាល់ 0004 ដង subnet អត់ស្គាល់ 004 ដងណាចេញតាម serial 0/0/0 ណាអូខេសួរថា dhcp ចាប់យកបាននៅតែយើងមិនទាន់ config relay agent អូខេឥឡូវយើងមើល port នេះយើងអត់ទាន់បាន relay agent ទេណាខ្ញុំតេស្តឲ្យយើងមើលតើវាចាប់យក IP បានអត់ណាអូខេយើងឃើញ IP 169នេះមិនមែនជាបោះឲ្យដោយ dhcp server ទេបាទ IP local ដែលយើងប្រើក្នុងហ្នឹងណាបាទអញ្ចឹងដោយសារ port នេះយើងអត់តន់ដាក់វាជា relay agent អូខេឥឡូវយើងចូលទៅដាក់ file ethernet 0/0 នេះជា relay agent ណាអូខេអញ្ចឹងយើងមកលើ router នេះផ្សារទៀតបាទដើម្បីដាក់វាជា relay agent ចូលទៅដល់វាណាបាទអូខេអញ្ចឹងយើងចូលមក global mode configure .clear terminal ចូលទៅកាន់ port មួយហ្នឹង 0/0 បាទ command គឺ IP helper address ណាមានន័យថាប្រាប់ router ថានៅពេលដែលគេ broadcast មកដល់ port ហ្នឹងណែជួយខ្ញុំតផងណាអូខេ IP helper address គឺយើងឲ្យ forward ទៅកាន់ IP របស់ dhcp server អូខេអញ្ចឹង 192 បាទចុច 168.1.3 ណាចុច 1.3 dhcp server យើងដាក់ហើយណាអូខេចុច 1.3 មិន router ដល់ទៅ dhcp server ទៀតណាគឺយើង server ណាអូខេប៉ុណ្ណឹងគឺអូខេណាអូខេឥឡូវយើងតេស្ត complete យើងធ្វើឲ្យភាសាតេស្តវាអញ្ចឹងនេះមិញយើងចាប់យកបានណាឥឡូវយើងចាប់ម្ដងទៀតអូខេបានវិញហើយមិញអូខេឃើញចាប់យកបានណា
ខាងនេះក៏ចាប់យកបានដែរណាបាទអូខេអញ្ចឹងបើយើងចង់ connect ទៅកាន់នៃ website គេ rupp.edu.a ណាចាំវាតិចដោយសារ process នោះវាតើតើមួយ DNS អញ្ចឹងវាយូរតិចណាវាបកប្រែពីបាទ DNS ហើយបានមកអត់តើតើណាអូខេយើងឃើញហើយដោយសារអីវាយូរតិចដោយសារវាត្រូវសិនទៅ DNS server មុនណា DNS server ផ្ទៀងតថា rupp.edu.ka ហ្នឹងត្រូវ IP មកបាន reply យើងវិញភ្ជាប់ IP អូខេឥឡូវនេះគេអាចបញ្ចូលរូបអីវាឲ្យបានដែរប៉ុន្តែក៏ខ្ញុំអត់ចេះ HTML ដែរអញ្ចឹងខ្ញុំអត់ទៅបញ្ចូលបាទយើងចេះអាហ្នឹងយើងអាចបញ្ចូលរូបចូលលេខក្នុងហ្នឹង website យើងណាគេមាន command ផ្សេងមិនដាក់រូបដាក់អី copy អីខ្ញុំអត់ចេះដែរណាតែខ្ញុំអត់ដែរបានរៀនតែទៅ web develop ទេខ្ញុំអត់ចេះប៉ុន្តែយើងនឹងរៀនឆ្នាំទី4ណាអូខេអញ្ចឹងឆ្នាំទី4យើងបញ្ចូលរូបបញ្ចូលអីដាក់ក្នុងហ្នឹងណាយើងតែនេះខ្ញុំគាត់ថាបានឲ្យ display លើហ្នឹងណាអក្សរលើហ្នឹងឯណាអូខេអញ្ចឹងសួរថាពីនេះចាប់បាននៅណាអូខេដោយសារយើងអត់តន់relay gent យើងជឿសាករបស់តែមួយទៀតចាប់បានបោះ IP ដើម្បីប្រើក្នុង local ទេណាអូខេអញ្ចឹងអត់ណាយើងមើល dhcp fail អូខេ fail អញ្ចឹង port 5 Ethernet 0/1 ហើយ 0/0 នេះត្រូវតែ relay gent បើអត់ relay gent ទេអានេះ request broadcast មកដល់នេះ router ដុបចោលអានេះ broadcast មកដល់នេះ router ដុបចោល router អត់ broadcast បន្តទេតើមានជំនួយណាឲ្យវា broadcast ត IP helper អូខេអញ្ចឹងនេះយើងកំពុងតែនៅលើអូខេ exit បាត់ហើយអូខេឥឡូវយើងចូលទៅកាន់ interface 0/0 IP helper address ណាបាទមក IP របស់ឯ dhcp server ចុច1ចុចអីបាទអូខេយើងលើ interface ដូចគ្នាអញ្ចឹងយើងអាចបាច់ exit ចូលឯនេះក៏បានដែរណាខ្ញុំដូរដាក់មកឯ 0/1 អូខេហើយយើងចុចសញ្ញាមកលើមកងាយ IP helper ណាអូខេអញ្ចឹងបាទតើកុំព្យូទ័រអស់នេះអាចចាប់យកបានអូខេចាប់យកបានណាអូខេនេះចាប់យកបានមិញយើងឲ្យវាចាប់មុន fail ណាអូខេឥឡូវចាប់ទៅខាងនេះត្រូវចាប់យកអីចុច4ណាចុច 4 ចុច 2 អញ្ចឹងមកអូខេចុច 4 ចុច 2ណាអូខេឥឡូវបន្ទាប់ពីខ្ញុំហើយដល់ពេលគ្នាយើងម្នាក់ណាអូខេឥឡូវខ្ញុំតេស្តឲ្យយើងមើលមកពី process រត់ឲ្យមើលវាឆ្លងកាត់DNS ណា DNS server នៅលើ laptop 0ខាង line 4 នេះណាខ្ញុំបើក web browser មួយដើម្បី access ទៅកាន់ web server ណា web server ប៉ុន្តែដោយសារឥឡូវនេះយើងដាក់ web server ឲ្យ DNS តែមួយអញ្ចឹងនៅមកដល់ហ្នឹងណាអូខេឥឡូវខ្ញុំមើលយើងបើក web browser protocol យើងមិន support ទាំង HTTP ហើយ HTTPS អញ្ចឹងយើងបាយណាក៏បានប៉ុន្តែ by default វាយក HTTP ណាបាទអូខេអញ្ចឹងខ្ញុំបាយ www.rupp.edu.aka ណាអូខេអញ្ចឹងយើងមើលចាប់ចេញពីនេះណាបាទជាមួយចេញពីនេះបាទ DA នេះគឺ broadcast ដោយសារវាអត់តស្គាល់ MAC address ណាហើយ IP របស់វានេះ4.3 ហើយ IP របស់នេះវាគឺដាក់ IP gateway របស់ router ដោយសារវាអត់តស្គាល់ IP របស់ខាងនោះណា router ប្រាប់វាមកថាចេញទៅក្រៅគឺត្រូវចេញតាមគាត់ហើយបាទអញ្ចឹង router ជាអ្នកធ្វើបន្តណាអូខេបាទចានេះ broadcast ហើយដល់ router យើងមើលដល់ router អត់ ignore ណាបាទ router គឺអីបាទបញ្ជូនមកកាន់ 4.3 ណា
មានន័យថានោះវា broadcast សុំឲ្យMAC address ហើយ router គាត់កុហកថា MAC address គាត់អត់ស្គាល់នេះដែរគាត់កុហករបស់គាត់ប៉ុណ្ណាអូខេចានេះម៉ាស៊ីននេះទទួលបានឲ្យទាំង IP ទាំងបាទទាំង IP ទាំង MAC address ណាចឹងខ្ចប់ទៅភាសាទៀតតែបញ្ជូនមកឲ្យមើលបញ្ជូនមកនេះគឺបញ្ជូនមកមុនមក DNS server មុននេះណាមក DNS server មុននេះបាទមើលដាក់នេះគឺ port 53គឺ port របស់ឯ DNS ណាបាទ port 53 port DNS web គឺ port ប៉ុន្មាន port 80ណាអូខេអញ្ចឹងបញ្ជូនមកមានន័យថាបញ្ជូនមក DNS មុនណា DNS ជាអ្នកធ្វើការបកប្រែថាបាទ domain name ហ្នឹងត្រូវនឹង IP ណាត្រូវ IPនេះយើងតាមដានមើលមួយដំណាក់កាលម្ដងណាគេឲ្យយើងទៅវិញមកលើកទី2លើកនេះបានដល់ហើយបានដល់មក web ណាបាទយើងឃើញ port នេះគឺឲ្យ port 80ណា port 80នេះបញ្ជាក់ថា port របស់ web server អូខេ port web server អញ្ចឹងនៅពេលដែល web server reply មកដល់នេះវិញព័ត៌មាននឹងលេចឡើងលើអេក្រង់យើងលើ screen យើងណាអូខេអានេះគឺចេញពីមុនគឺចេញពី DNS ចេញពីនេះឥឡូវចេញពី web អញ្ចឹងហើយបានយើង access តាម web តាម domain នេះវារៀងយូរជាង IP address ណាប៉ុន្តែគាត់ថា IP address យើងពិបាកក្នុងការបាទយើងពិបាកក្នុងការចាប់អញ្ចឹងអ្វីដែលជំនួសឲ្យការចាំរបស់យើង IP មានច្រើនដោយសារយើង web server មានច្រើនណាអញ្ចឹងគេបង្កើត DNS server អូខេអញ្ចឹងយើងមើលព័ត៌មានវានឹងបញ្ចេញនៅលើអេក្រង់របស់យើងអូខេអញ្ចឹងនេះដើរបាទ dhcp server នៅលើ server ណាrouter នេះដើរតួជា dhcp relay agent នៅលើ port 5/0/0 router នេះលើ 0/0 ហើយ 0/1 file ethernet ណាអញ្ចឹងត្រូវបាន complete អូខេអញ្ចឹងខ្ញុំបាត់record